ជម្រាបសួរបងប្អូនអរគ្នាមេរៀនថ្ងៃនេះខ្ញុំលើកអំពីសំណួរមួយចំនួនដែលបងប្អូនអាចប្រើដើម្បីសួរអំពីព័ត៌មានផ្ទាល់ខ្លួនរបស់អ្នកដទៃបាទដែលអង់គ្លេសហៅថា personal information questions តោះអញ្ចឹងកុំឲ្យរង់ចាំយូរយើងចាប់ផ្ដើមទៅមើលសំណួរទី1តែម្ដងបាទសំណួរទី1គឺ what's your name ជាសំណួរដែលបងប្អូនប្រើច្រើនមែនទេបាទប្រើឡើងសួរហើយតាំងឲ្យទៅចូលរៀនសាអង់គ្លេសគឺចែនឹងមុនគេ What's your name? What's your name? ខ្ញុំប្រាប់តើអ្នកឈ្មោះអ្វីហើយនៅពេលដែលបងប្អូនឆ្លើយតបគេវិញគេសួរបងប្អូនបងប្អូនអាចឆ្លើយថា My name apostrophe s នេះគឺសំដៅទៅលើ verb to be is បាទ My name is ធម្មតាយើងនិយាយពេញគឺ My name is តែពេលយើងសរសេរកាត់ My names ចុចចុចចឹងមកហើយយើងដាក់ឈ្មោះខ្លួនឯងមកដូចថាឈ្មោះខ្ញុំ My name's Rian Chamrong ឬក៏បងប្អូនអាចប្រើ I am ក៏បានដែរនៅខាងក្រោមខ្ញុំសរសេរកាត់ជាង am am Rian Chamrong ចឹងបាទអញ្ចឹងវាងាយស្រួលស្រួលបាទបងប្អូនអាចយកទៅសួរអ្នកដទៃបានបាទ What's your name បាទអូខេយើងបន្តទៅសំណួរទី2សំណួរទី2គឺ Where are you from?Where are you from? នេះយើងប្រែថាតើអ្នកមកពីណាបាទមកពីណានេះគឺយើងសំដៅទៅលើភាគច្រើនគឺយើងសួរមនុស្សដែលមកពីប្រទេសផ្សេងបាទ Where are you from? យើងចង់ដឹងថាគាត់នឹងមកពីប្រទេសណា Where are you from? បាទហើយយើងអាចឆ្លើយ I'm from បាទ I'm from Thailand I'm from Vietnam I'm from Canada I'm from USAអញ្ចឹងមកបាទអញ្ចឹងចុចចុចនេះយើងដាក់នៅឈ្មោះប្រទេសរបស់យើងបាទដូចថាបងប្អូនទៅស្រុកក្រៅអញ្ចឹងគេសួរបងប្អូនថា Where are you from? Where are you from? យើងអាចឆ្លើយថា I'm from Cambodia បាទអូខេចំណុចទីសំណួរទី2យើងទៅសំណួរទី3 Where do you come from? បាទ Where do you come from? សំណួរនេះគឺដូចសំណួរមុនដែរ Where are you from? អញ្ចឹងបងប្អូនអាចប្រើមួយណាក៏បានតាមចំណងចំណុចចិត្តបាទ Where do you come from? យើងប្រែថាតើអ្នកមកពីណាដូចគ្នាបាទនៅពេលបងប្អូនឆ្លើយបងប្អូនអាចឆ្លើយថា I come from Cambodia I come from England I'm come from China បាទចឹងចុចចុចនេះបងប្អូនដាក់ឈ្មោះប្រទេសបងប្អូនមកអូខេ Where do you come from? What's your first name or given name?What's your first name or given name? បាទចឹងសំណួរនេះគេសួរឈ្មោះដែរតែយើងគេសួរអំពីឈ្មោះយើងផ្ទាល់ខ្លួនបាទឈ្មោះដែលឪពុកម្ដាយរបស់យើងដាក់ឲ្យយើងដូចឈ្មោះខ្ញុំឯងចម្រុងហ្នឹងឈ្មោះរបស់ខ្ញុំបាទរៀនជាឈ្មោះនាមតកូលឈ្មោះឪពុករបស់ខ្ញុំបាទរៀនតែឈ្មោះខ្ញុំគឺចម្រុង What's your first name or given name? ចឹងបងប្អូនអាចប្រើ first name ក៏បានប្រើ given name ក៏បានអញ្ចឹងខ្ញុំបញ្យលបន្តិចតាក់ទងមិនបានយើងហៅថា first name ដោយសារតែឈ្មោះហ្នឹងគឺសេមុនគេអញ្ចឹងនៅក្នុងភាសាអង់គ្លេសមានបែបបត់នៃការសរសេរឈ្មោះគឺធម្មតាយើងសរសេរឈ្មោះយើងមុនហើយនាមតកូលខាងក្រោយដូចខ្ញុំរៀនចម្រុងតែសរសេរបែបអង់គ្លេសគឺចម្រុងរៀនបាទអញ្ចឹងសំណួរប្រែថាតើអ្នកឈ្មោះផ្ទាល់ខ្លួនរបស់អ្នកគឺអ្វីបាទយើងបងប្អូនអាចឆ្លើយ my surname sorry surname នេះមិននេះទេគឺខ្ញុំដាក់មកច្រឡំ surname នេះគឺនាមតកូលទេបាទជិង what is your first name your given name បាទបងប្អូនអាចឆ្លើយ my first name is ចម្រុងអញ្ចឹងដោយសារយើងសរសេរមុនណាតែធម្មតានៅក្នុងបរិបទខ្មែរយើងគឺយើងសរសេរតកូលមុនបាទតកូលមុនរៀនចម្រុងបាទអូខេតើសំណួរមួយទៀត What's your surname or family name or last name យើង3ពាក្យនេះប្រើមួយណាក៏បានដែរបងប្អូនប្រើ surname ក៏បាន family name ក៏បាន last name ក៏បានប្រើថាតើនាមតកូលរបស់អ្នកគឺអ្វីយើងជឿសំដៅទៅលើនាមតកូល What's your surname What's your family name What's your last name My family name is ឬក៏ my last name is ឬក៏ my surname is បាទបងប្អូនអាចប្រើមួយណាក៏បានដែរសំណួរមួយទៀតគឺ What's your address? What's your address?
ប្រែថាតើអ្នករស់នៅឯណាគឺសំដៅទៅលើអាសយដ្ឋានផ្ទះលេខប្រមាណភូមិណាឃុំណាសង្កាត់ណាអញ្ចឹងទៅបាទ what's your address address នេះគឺយើងប្រែថាអាសយដ្ឋានដែលយើងរស់នៅខ្ញុំបងប្អូនអាចឆ្លើយ my address is blah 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 អញ្ចឹងមកសំណួរមួយទៀត where do you live where do you live បាទនឹងស្តៀងនឹងសំណួរខាងលើដែរតើអ្នករស់នៅឯណាប៉ុន្តែបងប្អូនអ្នកឆ្លើយខ្លីទេ Where do you live បងប្អូនឧទាហរណ៍ថាបងប្អូនរស់នៅខេត្តកំពង់ធំ I live in កំពង់ធំអញ្ចឹងមកឬក៏បងប្អូនទៅស្រុកក្រៅបងប្អូនទៅលេងអញ្ចឹងទៅពីសួរ Where do you live យើងឆ្លើយ I live in Cambodia in Phnom Penh city អញ្ចឹងមកបាទអញ្ចឹង I live in ហ្នឹងបន្ទាប់មកដាក់ទីកន្លែងនៅបងប្អូនរស់នៅទៅបាទ I live in កំពង់ចាម I live in Phnom Penh city បន្ទាប់មកទៀតគឺ what's your telephone number what's your telephone number ប្រែថាលេខទូរស័ព្ទតើលេខទូរស័ព្ទរបស់អ្នកប៉ុន្មានចង់ប្រមាណនេះមិនសំដៅលើចំនួនគឺចង់និយាយពីលេខបាទធម្មតាលេខប៉ុន្មានលេខទូរស័ព្ទប៉ុន្មានយើងសរសេរលេខហ្នឹងបាទ what's your telephone number ចម្លើយគឺ my telephone number is អញ្ចឹងមកដាក់លេខទូរស័ព្ទរបស់បងប្អូនមកអូខេបន្តទៀតសំណួរនេះ how old are youHow old are you? យើងប្រែថាតើអ្នកអាយុប៉ុន្មាន? How old are you? តើអ្នកអាយុប៉ុន្មាន? ហើយ I'm ចុចចុចអញ្ចឹងមក years old ហៅថាដូចខ្ញុំហ្នឹង I'm 35 years old ឬក៏បងប្អូនអាយុតិច18ឆ្នាំ I'm 18 years old ចឹងមកនេះជាចម្លើយ How old are you? អូខេមួយទៀត when where were you born? បាទ when ឬក៏ where were you born? អញ្ចឹងសំណួរនេះពីរបងប្អូនបងប្អូនសួរចង់ដឹងពេលវេលា when were you born តែចង់ដឹងទីកន្លែង where were you born ខ្ញុំប្រែតើអ្នកកើតនៅឆ្នាំណាឬក៏នៅឯណាបាទ where were you born where when were you born បាទ I was born in the in នេះបងប្អូនអាចដាក់ឆ្នាំ I was born in 2003 I was born in 1998ទៅអញ្ចឹងមកបាទដាក់ឆ្នាំហើយ in មួយនេះបងប្អូនអាចឆ្លើយទៅ whereWhere were you born? I was born in Phnom Penh. I was born in Kampong Cham. I was born in Presidentville. អញ្ចឹងមកបាទតាមចម្លើយបងប្អូនជាក់ស្ដែងសំណួរមួយទៀត Are you married? Are you married? Are you married នេះយើងប្រែថាតើអ្នករៀបការហើយឬនៅ Are you married? ចម្លើយបងប្អូនអាចឆ្លើយ Yes I am. No I'm not. អញ្ចឹង Yes I am មានន័យបងប្អូនរៀបការហើយ No I'm not. បងប្អូនមិនទាន់រៀបការទេ Are you married?សំណួរបន្ទាប់ What do you do or what's your job? បាទ What do you do or what's your job? ពីនេះបងប្អូនប្រើមួយណាក៏បានដែរសំណួរហ្នឹងដូចគ្នាទេខ្ញុំប្រែថាតើអ្នកធ្វើការអ្វីហើយចម្លើយបងប្អូនអាចឆ្លើយថា I'm a ឬក៏ earn ចាំមកដូចខ្ញុំជាគ្រូបរៀនខ្ញុំនិយាយថា I'm a teacher I'm a teacher បាទជាគ្រូបរៀនអញ្ចឹងបងប្អូនជាគ្រូពេទ្យ I'm a doctor អញ្ចឹងមកបាទអូខេសំណួរមួយទៀតគឺ Have you got any childrenHave you got any children? តើអ្នកមានកូនឬទេ? Have you got any children? Yes, I have. No, I haven't. បាទ អញ្ចឹងខ្ញុំមាន Yes, I have. ខ្ញុំមានឬក៏បងប្អូនអាចបញ្ជាក់ចំនួនប្រាប់គេទៀតក៏បានដែរ I have two sons or one son, one daughter អញ្ចឹងមកបាទហើយ No, I haven't យើងមិនចាំបញ្ជាក់ទេយើងអត់មានទេបាទសំណួរមួយទៀតគឺ Do you play sports? Do you play sport?តើអ្នកលេងកីឡាទេ? Do you play sport? អញ្ចឹងចម្លើយ Yes I do. No I don't. បើបងប្អូនលេង Yes I do ឬក៏ប្រាប់បន្ថែមទៅតើបងប្អូនលេងកីឡាអីយើងប្រាប់គេបន្ថែមឲ្យ play football ឲ្យ play basketball អីចឹងមក No I don't. ទេខ្ញុំមិនលេងទេ សំណួរមួយទៀត How many languages can you speak? How many languages can you speak? តើ language ប្រែថាភាសាតើអ្នកអាចនិយាយភាសាបានប៉ុន្មាន?បាទតើអ្នកអាចនិយាយបានប៉ុន្មានភាសាបាទ How many languages can you speak? I can speak ចុចចុចនឹងដាក់ចំនួនមក I can speak 3 languages I can speak 2 languages បាទដាក់ចំនួននៅកន្លែងចុចចុចនឹងទៅជាចម្លើយហ្នឹងបាទអូខេអញ្ចឹងបងប្អូនថ្ងៃនេះខ្ញុំចែករំលែកតែប៉ុណ្្នឹងសំណួរមួយចំនួនឲ្យបងប្អូនអាចប្រើជាចាំបាច់នៅពេលដែលជួបនឹងនរណាម្នាក់ឬក៏បងប្អូនទៅតែស្គាល់គេហើយបងប្អូនចង់ដឹងព័ត៌មានអំពីគេខ្ញុំបងប្អូនអាចប្រើសំណួរទាំងអស់នឹងបានបាទអរគុណច្រើនបងប្អូនកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីបន្តទៀត
ជួបគ្នានៅក្នុងវីដេអូក្រោយ bye bye បាទបាទ